បាទសូមគោរពនឹងជម្រាបសួរអស់លោកអ្នកដែលកំពុងតាមដានទស្សនាតាមបណ្ដាញទំនាក់ទំនងសង្គមជាទីគោរពនឹងជាទីនិរលឹកថ្ងៃនេះដោយសារតែមានបងប្អូនលោកផ្ញើជារឿងរ៉ាវតាក់ទិនទៅនឹងផ្លូវច្បាប់មកដល់ខ្ញុំបាទគឺតាក់ទិនទៅនឹងបញ្ហាចរាចរណ៍បញ្ហាចរាចរណ៍គាត់បានលើកឡើងថាទី1គាត់បានឃើញនគរបាលចរាចរណ៍ដាក់ទិសដៅដើម្បីផាកពិន័យចរាចរណ៍នៅតាមបណ្ដាភ្លើងស្ទប់ទី2គាត់គឺជាអ្នកដែលជួបខ្លួនឯងបាទជួបខ្លួនឯងដោយផ្ទាល់នគរបាលចរាចរណ៍ដែលដាក់ពកតាមកែងស្តុកហ្នឹងគឺថាបញ្ឈប់យានហើយផាកពិន័យរឿងនេះគឺត្រង់ថានៅតាមភ្លើងស្តុកគឺគាត់បានបត់ទៅខាងស្ដាំបាទគាត់បានបត់ទៅខាងស្ដាំដោយភ្លើងពណ៌ក្រហមទិសដៅត្រង់ទៅមុខប៉ុន្តែគាត់បត់ខាងស្ដាំដោយសារតែភ្លើងស្តុកកំណងវាអត់មានសញ្ញាព្រួញពណ៌ក្រហមបត់ស្ដាំទេបើសិនជាមានសញ្ញាព្រួញពណ៌ក្រហមបត់ទៅខាងស្ដាំមានន័យថាគឺហាមមិនឲ្យបត់ទៅស្ដាំទេប៉ុន្តែគាត់បាននិយាយថាភ្លើងស្តុកនោះគឺមិនមានសញ្ញាព្រួញពណ៌ក្រហមបត់ទៅស្ដាំទេដែលនាំឲ្យគាត់យល់ថាគាត់អាចបត់ទៅខាងស្ដាំបានប៉ុន្តែនៅពេលដែលគាត់បត់ទៅខាងស្ដាំដៃនោះស្រាប់តែនគរបាលចរាចរណ៍ដែលប្រចាំនៅទៅនោះគឺកាក់ឬក៏ហៅម៉ូតូហៅឡានរបស់ពួកគាត់នឹងឲ្យឈប់ដើម្បីផាកពិន័យថាបើកបរមិនគោរពភ្លើងសញ្ញាចរាចរណ៍មានន័យថាសញ្ញាចរាចរណ៍ក៏ហមហើយគឺនៅតែធ្វើដំណើរបាទអញ្ចឹងគាត់សួរថាតើភ្លើងស្តុកដែលវាអត់មានសញ្ញាព្រួញពណ៌ក៏ហមបត់ស្ដាំទេយើងបត់ស្ដាំខុសឬក៏ត្រូវបាទអានឹងគឺថាគាត់ចង់ដឹងអញ្ចឹងឯងអរគុណណាស់សូមអនុញ្ញាតជម្រាបជូនម្ចាស់សំណួរឬក៏បងប្អូនដែលធ្លាប់ជួបករណីបែបនេះកើតឡើងសូមជម្រាបជូនបងប្អូនទាំងអស់មេត្តាជ្រាបថាជាពិសេសគឺអ្នកដែលធ្លាប់ជួបរឿងរ៉ាវដូចដែលខ្ញុំបានលើកឡើងតាមរយៈករណីដែលបងប្អូនបានផ្ញើមកហ្នឹងបើសិនជាភ្លើងស្តុកនឹងបាទពណ៌ក្រហមមែនលូតពេលនោះលូតក្រហមហើយប៉ុន្តែស្តុកទៅនឹងគឺវាអត់មានសញ្ញាព្រួញបាញ់ទៅខាងស្ដាំពណ៌ក្រហមទេវាក្រហមទៅមុខជួនកាលក្រហមនោះគឺថាសញ្ញាព្រួញបាញ់ទៅមុខបើន័យថាហាមទៅមុខមិនឲ្យទៅមុខទេទុកឲ្យយានផ្សេងផ្លូវផ្សេងគេទៅប៉ុន្តែវាអត់មានសញ្ញាព្រួញពណ៌ក្រហមបាញ់មកខាងស្ដាំដែរជាការបកស្រាយកាលណាអត់មានសញ្ញាព្រួញពណ៌ក្រហមបាត់មកខាងស្ដាំដែរទោះភ្លើងស្តុបនឹងវាលូតក្រហមក៏ដោយយើងដែលនៅបែកខាងស្ដាំដែរនេះយានដែលនៅបែកខាងស្ដាំដែរទាំងអស់ណាហើយដែលនៅខាងស្ដាំដែររបស់យើងដែលយើងត្រូវបាត់ទៅនេះវាអត់មានឧបសគ្គគឺវាមិនបណ្ដាលឲ្យមានបញ្ហាកកស្ទះវាមិនបណ្ដាលឲ្យមានគ្រោះថ្នាក់ចរាចរណ៍ណាមួយកើតឡើងអញ្ចឹងយានដែលនៅខាងស្ដាំដៃបំផុតបើស្តុបនឹងអត់មានសញ្ញាព្រួញក្រហមបាត់ទៅខាងស្ដាំដៃទេពេលដែលវាលូតក្រហមយើងអាចបត់ទៅខាងស្ដាំដៃរបស់យើងបានយើងអាចធ្វើដំណើរទៅមុខបានអានឹងច្បាប់គេចែងអញ្ចឹងមកច្បាប់ចែងអញ្ចឹងបាទឥឡូវនេះខ្ញុំសូមសូត្រមេត្រាប្រមាណនេះខ្ញុំមើលសិនមេត្រា
11មាត្រា11នៃច្បាប់ចរាចរណ៍ខ្ញុំសូមបញ្ជាក់ជូនអញ្ចឹងមាត្រា11នៃច្បាប់ចរាចរណ៍គេបានសរសេរថាភ្លើងសញ្ញាចរាចរណ៍បញ្ចេញពន្លឺពណ៌លឿងជាសញ្ញាឲ្យប្រុងប្រយ័ត្នត្រៀមឈប់បើលឿងយើងត្រៀមឈប់ត្រៀមឈប់ពន្លឺពណ៌បៃតងជាសញ្ញាអនុញ្ញាតឲ្យយានជំនិះចេញដំណើរអាហ្នឹងបងប្អូនដឹងហើយមិនខ្ញុំនេះទេគ្រាន់តែខ្ញុំសូត្រមាត្រានោះសិនពណ៌ក្រហមជាសញ្ញាឃាត់ឲ្យឈប់បើវាលឿនក្រហមយើងអាចទៅបានទេនៅឲ្យស្ងៀមអាហ្នឹងគេប្រាប់ថានៅឲ្យស្ងៀមទៅទឹះណាក៏ដោយគេនិយាយចឹងស្មាតរៃហ្នឹងគឺឃាត់ឲ្យឈប់ទឹះណាក៏ដោយគឺអត់ឲ្យទៅទឹះណាក៏ដោយគឺយើងត្រូវតែបញ្ឈប់យានបើសិនជាភ្លើងពណ៌ក្រហមវាចាប់ដើមលូតហើយបាទអញ្ចឹងមិនក៏ខ្ញុំថាឲ្យអាចបត់ស្រាមបានចាំតិចទៀតភ្លើងសញ្ញាចរាចរណ៍បញ្ចេញពន្លឺក្រហមគឺជាសញ្ញាឃាត់ឲ្យឈប់អ្នកបើកបរត្រូវឈប់នៅមុខខ្សែបន្ទាត់គំនូសជាប់ពណ៌សកាត់ទៅទឹងទ្រូងផ្លូវឬមុខគំនូសសម្រាប់ថ្មើរជើងឆ្លងកាត់អញ្ចឹងបងប្អូនចាំផងណាក្រហមគេឲ្យយើងឈប់គឹបប៉ុន្តែឈប់នៅបាទគេឲ្យឈប់នៅខាងមុខខ្សែបន្ទាត់គំនូសជាប់ណាពណ៌សដែលកាត់ទៅទឹងផ្លូវហ្នឹងកាត់ទៅទឹងផ្លូវអញ្ចឹងឬក៏បើកន្លែងហ្នឹងមានគេដាក់ឆ្នោតសម្រាប់ដំណើរថ្មើរជើងឆ្លងកាត់ឆ្នោតទៅទឹងទ្រូងផ្លូវហ្នឹងសម្រាប់ថ្មើរជើងឆ្លងកាត់អាហ្នឹងគឺយើងឈប់នៅពីមុខវាយើងអត់ទៅឈប់ពីក្រោយឬឈប់ពីលើទេបើយើងឈប់ពីក្រោយអាខ្សែបន្ទាត់ត្រង់មួយហ្នឹងឬក៏គំនូសថ្មើរជើងហ្នឹងក៏ហើយក៏បានអាចផាកយើងបានបើយើងទៅឈប់ពីលើអាគំនូសថ្មើរជើងដើរហ្នឹងក៏ហើយក៏បានអាចផាកយើងបានពីព្រោះអាហ្នឹងគេទុកឲ្យថ្មើរជើងឆ្លងកាត់ទៅហ្នឹងយើងទៅឈប់ទៅនំទៅអីពីច្រើនណាស់ដែលបងប្អូនម៉ូតូក្តីឡានក្តីទៅឈប់ពីលើនោះបានឥឡូវកាត់បន្ថយបានច្រើនណាស់ហើយគឺមិនសូវជាមានឡានប្រមាណនេះច្រើនបងប្អូនម៉ូតូហើយម៉ូតូក៏ធំថយចុះមកដែរមិនសូវជាច្រើនប្រមាណទេប៉ុន្តែនៅមួយចំនួននៅតែចឹងបាទហោគេថាបន្តទៀតដែរគេថាបើគ្មានឧបសគ្គនៅខាងមុខអាប្រយោគនេះសំខាន់ណាស់បងប្អូនណាបើគ្មានឧបសគ្គនៅខាងមុខយានជំនិះខាងស្ដាំបំផុតអាចបត់ស្ដាំបានដោយប្រុងប្រយ័ត្នណាគេថាបើគ្មានឧបសគ្គនៅខាងមុខយានជំនិះខាងស្ដាំបំផុតអាចបត់ស្ដាំបានដោយប្រុងប្រយ័ត្នលើកលែងតែមានភ្លើងសញ្ញាព្រួញពណ៌ក្រហមហាមបត់ស្ដាំទេទើបយើងមិនអាចបត់ស្ដាំបានអញ្ចឹងអានឹងបញ្ជាក់ឲ្យវិញថាបើមានសញ្ញាព្រួញពណ៌ក្រហមបាញ់ទៅខាងស្ដាំយើងមិនអាចបត់ទៅស្ដាំបានទេនៅតំបន់ស្តុបដែលផ្លូវបែកចេញជា4បែកចេញជា3បែកចេញជាអីហ្នឹងបើមានសញ្ញាព្រួញពណ៌ក្រហមបត់ទៅខាងស្ដាំមានន័យថាគេមិនឲ្យយើងបត់ទៅស្ដាំទេនៅស្ងៀមសិនទៅចាំលូតពណ៌បៃតងសញ្ញាព្រួញនឹងបត់ស្ដាំអាហ្នឹងបានយើងអាចបត់ទៅខាងស្ដាំដៃបានបាទអញ្ចឹងវិលបកស្រាយត្រឡប់តាមទ្រឹស្ដីច្រាស់មកវិញថាបើគ្មានសញ្ញាព្រួញពណ៌ក្រហមបត់ទៅខាងស្ដាំដៃគឺទោះបីជាភ្លើងក្រហមហ្នឹងវាលូតក៏ដោយក៏យើងអាចបត់ទៅខាងស្ដាំដៃបានដែរ
ូគីបញ្ជាក់ហើយថាបើគ្មានឧបសគ្គនៅខាងមុខទេប៉ុន្តែការបត់របស់យើងទៅខាងស្ដាំដៃដែលគ្មានសញ្ញាព្រួយនឹងត្រូវតែឲ្យមានការប្រុងប្រយ័ត្នផងកែងលោកមានគ្រោះថ្នាក់កើតឡើងអញ្ចឹងគេចង់និយាយថានគរបាលឬក៏សមត្ថកិច្ចចរាចរណ៍ប្រចាំគូដៅនឹងមិនអាចមកឃាត់យានគេដើម្បីផាកវិន័យទេពីព្រោះមានបងប្អូនសមត្ថកិច្ចមួយចំនួនទេប្រចាំនៅគូដៅស្តុបមួយចំនួនទេដែលលោកប្រើវិធីនឹងដើម្បីផាកវិន័យបងប្អូនយើងដែលបើកបរអញ្ចឹងខ្ញុំជម្រាបឲ្យច្បាស់ថានគរបាលផាកបែបនឹងគឺមិនត្រឹមត្រូវទេបាទយើងបើកបរហៅថាបត់ទៅខាងស្ដាំដៃបើសិនជាគ្មានសញ្ញាព្រួយពណ៌ក្រហមគឺត្រឹមត្រូវបើយើងហើយប៉ុន្តែត្រូវគិតថាបើគ្មានឧបសគ្គនៅខាងមុខទេហើយបត់ឲ្យប្រុងប្រយ័ត្នផងបើសិនជាមានចរាចរណ៍នៅខាងមុខកំពុងតែធ្វើមើលទៅរៀងរញ៉េរញ៉ៃបន្តិចហើយយើងទៅបត់ទៅនោះទៀតនគរបាលមានសិទ្ធចាប់យើងថាយើងបានណាអានឹងប្រយ័ត្នប្រយែងដែរបើវាទៅលាយល្វឹងទេហ្នឹងទៅទៅប៉ុន្តែបត់ឲ្យប្រុងប្រយ័ត្នព្រោះធម្មតាទៅយើងបដូរទិសដៅយើងត្រូវតែប្រុងប្រយ័ត្នហើយមើលឆ្វេងមើលស្ដាំមើលពីមុខមើលពីក្រោយកែងលួអនុមោបជាមកផាំងយើងអត់បានមើលយើងក៏លេងមកក្រោយអនុមោបជាភុំភឹបអាហ្នឹងគេឲ្យប្រុងប្រយ័ត្នចឹងឯងបាទអរគុណណាស់អញ្ចឹងទេខ្ញុំសូមអនុញ្ញាតជម្រាបជូនអស់លោកអ្នកត្រឹមប៉ុណ្្នឹងជាពិសេសគឺថាបងប្អូនយើងដែលធ្លាប់ជួបករណីបែបនេះចឹងសូមមេត្តាបញ្ឈប់ពីត្រឹមនឹងតទៅមានន័យថាសមាជិកកោបាលមិនត្រូវផាកវិន័យគេទេក្នុងករណីបែបហ្នឹងហើយបងប្អូនក៏ត្រូវបើកបោដោយមានការប្រុងប្រយ័ត្នក្នុងករណីបត់ស្ដាំទៅហ្នឹងហើយបើយល់ល្អទេបងប្អូនទិញច្បាប់ចរាចរណ៍មួយក្បាលមើលទៅវាគ្មានអស់លុយប្រមាណទេយ៉ាងច្រើននេះ2500ទេនេះបាទ2500ទេយើងអាចមើលសពបែបសពយ៉ាងបានហើយអញ្ចឹងដើម្បីជៀសផុតអំពីការរញ៉េរញ៉ៃអត់សណ្ដាប់ធ្នាប់បងប្អូនត្រូវតែយល់ច្បាប់ចរាចរណ៍ដែរបាទដើម្បីជៀសផុតអំពីការផាកពិន័យក្នុងបំណងរោគប្រយោជន៍ទៅបុគ្គលឯកជនយើងត្រូវតែចេះច្បាប់ចរាចរណ៍ដែរវាអត់មានអស់ប្រមាណផងព្រោះយើងនាំតែគ្នាថានគរបាលរំលោភយើងឬក៏យើងនាំតែគ្នាថាត្រូវតែគោរពច្បាប់ចរាចរណ៍ប៉ុន្តែមិនដឹងអាច្បាប់ចរាចរណ៍នោះមុខមាត់អាម៉េចផងហ្នឹងបាទអញ្ចឹងយើងស្វែងយល់បន្តិចទៅដើម្បីចូលរួមទាំងអស់គ្នាយើងចេះចូលរួមនឹងសង្គមយើងចេះដើម្បីការពារខ្លួនឯងដែរវាមិនមែនការពារតែនគរបាលផាកពីនៃខុសច្បាប់ទេគឺយើងអាចជជែកជាមួយនឹងអ្នកផ្សេងដទៃទៀតនៅពេលដែលយើងមានបញ្ហាចរាចរណ៍កើតឡើងជាមួយនឹងគេព្រោះបើយើងអត់ចេះអីសោះយើងទៅនិយាយមួយគេថាម៉េចយើងអត់ចេះអីសោះយើងបើកបោខុសច្បាប់ទៅទេហើយយើងថាយើងត្រូវច្បាប់នៅពេលដែលកើតគ្រោះថ្នាក់ចរាចរណ៍កើតឡើងតែនិយាយជាមួយគេទាំងខំអញ្ចឹងយើងមិនកាន់តែខំបាទបើយើងចេះគឺយើងបើកឲ្យត្រូវច្បាប់អ្នកណាមកប៉ះពាយើងគឺអ្នកនោះត្រូវទទួលខុសត្រូវយើងចេះយើងជជែកជាមួយគេបាននៅពេលដែលកើតហេតុវាកើតឡើងយើងចេះយើងអាចនៅបកស្រាយប្រាប់សមត្ថកិច្ចនគរបាលចរាចរណ៍ដែលមួយចំនួនលោកណាប្រើឱកាសដើម្បីទាញយកប្រយោជន៍ខ្លួនឯងនឹងបានអាហ្នឹងវាចឹងបាទខ្ញុំសូមអនុញ្ញាតបញ្ចប់ត្រឹមប៉ុណ្្នឹងចុះសូមអរគុណច្រើនហើយនឹងស្វាគមន៍រាល់ចំណងឬក៏សំណួរដែលពាក់ព័ន្ធនឹងបញ្ហាផ្លូវច្បាប់ទាំងអស់លើកលែងតែបញ្ហានយោបាយខ្ញុំមិនពាក់ព័ន្ធទេបាទសូមអរគុណ។